អ្នកដែលគាត់ត្រឡប់ប្រើនៅប្រភេទប្រេងខ្លាញ់ប្រេងឆាតដដែលដដែលជាច្រើនលើកច្រើនសារមិនថាជាប្រភេទប្រេងអូលីវឬក៏ប្រភេទប្រេងបន្លែឬក៏ជាប្រភេទប្រេងសណ្តែកនោះទេប្រភេទប្រេងទាំងអស់នេះគេមិនណែនាំឲ្យប្រើច្រើនដងនោះទេពីព្រោះអីវាបង្កើនហានិភ័យប៉ះពាល់ទៅដល់សុខភាពរបស់យើងទាំងនៅក្នុងរយៈពេលខ្លីនិងនៅក្នុងរយៈពេលវែងមែនទេតើតើតើជាមួយនឹងបញ្ហាប្រើប្រាស់នៅប្រភេទប្រេងខ្លាញ់ដដែលដដែលជាច្រើនលើកច្រើនសារបងប្អូនប្រកាសជាកំណត់សម្គាល់ឃើញពីលក្ខណៈនៃការប្រែប្រួលពណ៌របស់វាកាន់តែប្រើគឺកាន់តែខ្មៅងងឹតតែម្ដងដូចនៅក្នុងវីដេអូនេះបានបង្ហាញអញ្ចឹងហើយទៅជាមួយនឹងផលប៉ះពាល់ទៅដល់បញ្ហាសុខភាពរបស់យើងនោះគឺគេបែងចែកចេញជាពីរទីមួយនោះគឺផលប៉ះពាល់ក្នុងរយៈពេលខ្លីដែលវាអាចនឹងបង្កឲ្យមានបញ្ហាទៅដល់កាពះពោះវៀនប្រព័ន្ធរំលាយអាហារយើងនឹងតែម្ដងអាចនៅពេលដែលយើងញ៉ាំហើយបង្កចេញជាអាការៈងាយរាករូសពិបាកនៅក្នុងការរំលាយអាហារដែលញ៉ាំចូលទៅហើយទៅជាមួយនឹងបញ្ហាប្រព័ន្ធរំលាយអាហារនេះទៀតសោតប្រសិនណាបន្តឲ្យកើតមានបែបនេះរយៈពេលវែងវានឹងអាចបង្កឲ្យមានបញ្ហារលាកផងដែរទីពីរទៅជាមួយនឹងផលប៉ះពាល់រយៈពេលវែងដែលអាចនឹងកើតមាននៅពេលដែលបងប្អូនត្រឡប់ប្រើប្រាស់នៅប្រភេទខ្លាញ់ដដែលដដែលនោះរយៈពេលច្រើនខែច្រើនឆ្នាំវានឹងបង្កើនហានិភ័យសុខភាពបង្កឲ្យកើតនៅជំងឺបេះដូងកើនឡើងនៅកម្រិតកូលេស្តេរ៉ុលខ្ពស់នៅក្នុងរាងកាយប្រឈមមុខខ្ពស់ជាមួយនឹងបញ្ហានៃជំងឺមហារីកបញ្ហាមហារីកនេះជាពិសេសគឺផ្ដោតទៅលើស្រីស្រីតែម្ដងប្រសិនណាបើគាត់បណ្ដោយខ្លួនញ៉ាំនៅប្រភេទប្រេងខ្លាញ់ឬក៏គាត់ចូលចិត្តញ៉ាំនៅប្រភេទអាហារបំពងដែលគេប្រើប្រាស់នៅខ្លាញ់ដដែលដដែលនឹងច្រើនញឹកញាប់ជាប្រចាំថ្ងៃពេកវាអាចនឹងជំរុញឲ្យសរីរាង្គកាយរបស់គាត់នឹងប្រឈមមុខជាមួយនឹងការកើតនៅជំងឺមហារីកផ្សេងៗដោយក្នុងនោះរួមមានទាំងជំងឺមហារីកសុដន់ផងដែរដូច្នេះក្នុងលក្ខខណ្ឌអ្នកដែលគាត់មានទម្លាប់នៅក្នុងការប្រើប្រាស់នៅប្រភេទប្រេងខ្លាញ់ប្រេងឆាដែលយកទៅចំអិនប្រើប្រាស់ដដែលដដែលជាច្រើនដងដោយសារតែស្ដាយហ្នឹងគួរណាតែកែប្រែទម្លាប់នឹងឡើងវិញពីព្រោះថាប្រេងខ្លាញ់ទាំងអស់នោះគឺត្រូវបានគេចម្រាញ់ម្ដងហើយបើសិនណាបើយើងយកវាមកចំអិនម្ហូបប្រើវារហូតប្រែពណ៌ដល់ទៅខ្មៅហ្នឹងគឺវាបង្កើនហានិភ័យខ្ពស់មែនទែនប៉ះពាល់ទៅដល់សុខភាពរបស់យើង ម្សៅណាំវ៉ា 5 in 1ផលិតផលខ្មែរផ្សំចេញពីវត្ថុធាតុដើម5មុខបញ្ចូលគ្នា មានប្រសិទ្ធភាពខ្ពស់សម្រាប់បញ្ហាក្រពះពោះវៀនដោះស្រាយបញ្ហាហើមពោះរាករូសញឹកញាប់ដំបៅក្រពះពោះវៀនឧស្សាហ៍ភើជូរចុកឆ្អល់ស៊ីតណែននៅក្នុងពោះឈឺក្បាលវិលមុខជួយបំពេញគ្រាប់ឈាមក្រហមនិងជំនួយសម្រស់ទំនាក់ទំនងទិញតាមរយៈ Telegram នៅខាងក្រោមវីដេអូនេះ សម្រាប់បងប្អូនដែលជាឪពុកម្ដាយជាពិសេសគឺការចិញ្ចឹមកូនតែម្ដងចឹងហើយកូនគឺជាគ្រាប់ពូជមួយដែលល្អយើងគួរតែបណ្ដុះបែបណាហើយគូក្តីសម័យកូនបែបណាដែលកូនអាចដើរទៅបានល្អហើយសៀវភៅមួយក្បាលនឹងនឹងបង្ហាញចម្លើយទៅកាន់បងប្អូនទាំងអស់គ្នាអរគុណច្រើនណាស់កុំភ្លេច chat មក Pack Healthy Cambodia ឬក៏ចាប់បៃតងណាអរគុណច្រើនបងប្អូន។